ចាជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះជួបជាមួយនឹងនាងខ្ញុំនៅវិធីធ្វើភេសជ្ជៈសុខភាពរបស់ជនជាតិជប៉ុនមួយឈ្មោះថាទឹកជីក្រហមភាសាជប៉ុនគឺអាកាជីសូយូសឺសូមអញ្ជើញបងប្អូនទាំងអស់គ្នាតាមដានទស្សនាដូចតទៅចាគ្រឿងផ្សំរួមមានជីក្រហមអាកាជីសូចំនួនកន្លះគីឡូទឹកស្អាតចំនួន2លីត្រស្ករសចំនួន1គីឡូទឹកខ្មេះ50មីលីលីត្រឬក៏5ស្លាបព្រាបាយនិងអាស៊ីតស៊ីទ្រីកចំនួន2ស្លាបព្រាបាយឬក៏18ក្រាមចានេះគឺជាជីក្រហមដែលខ្ញុំបានទិញពីផ្សារកសិករមកភាសាជប៉ុនហៅថាអាកាជីសូភាសាអង់គ្លេសហៅថា red shiso ឬក៏ perilla អញ្ចឹងណាហើយនិយាយទៅគឺ2ដុំហ្នឹងតែ$2.60ទេសរុបណាខ្ញុំទិញពីផ្សារកសិករមកហ្នឹងតាំងពី8ថ្ងៃមុនប៉ុន្តែដោយសារតែខ្ញុំរវល់ជាប់វល់មួយនឹងកូនតូចដោយបងប្អូននឹងស្ដាប់ហើយខ្ញុំមានកូនតូចអញ្ចឹងហើយខ្ញុំរុំនឹងกระดาษខ្សែហើយទុកវានៅក្រៅទូទឹកកកហើយដោយសារអាកាសធាតុនៅជប៉ុនវាត្រជាក់ដែរអញ្ចឹងវាអត់ខូចទេវាគ្រាន់តែថាវារៀងក្រៀមណាហើយស្លឹកខ្លះវារៀងរលួយតិចខ្ញុំដកវាចេញខ្ញុំយកតែស្លឹកដែលល្អជ្រើសរើសយកមកប្រើសម្រាប់ធ្វើភេសជ្ជៈហ្នឹងបើបងប្អូននៅប្រទេសណាដែលក្តៅហើយបើមានជីហ្នឹងគេលក់បងប្អូនអត់មានពេលធ្វើរុំกระดาษខ្សែដាក់ក្នុងទូទឹកកកកន្លែងត្រជាក់អាចទុកបានជាងមួយអាទិត្យដូចខ្ញុំដែរចាខ្ញុំបានកាត់យកតែកន្លែងស្លឹកល្អទេជ្រើសរើសយកតែល្អយកមកប្រើថ្លឹងវាចំនួនកន្លះគីឡូចាក្បួនហ្នឹងគឺកន្លះគីឡូចាហើយទោះបីវាក្រៀមក៏ដោយក៏អាចប្រើបានដែរកុំឲ្យតែវារលួយហើយបន្ទាប់មកលាងឲ្យស្អាតលាងជាមួយនឹងទឹកត្រជាក់ធម្មតាយើងទឹកម៉ាស៊ីនហ្នឹងពីព្រោះហេតុអីវាសម្បូរដីណាជីហ្នឹងគេដាំទៅពេលរដូវប្រទេសជប៉ុនហ្នឹងអាជីហ្នឹងវាភាគច្រើនគឺគេលក់នៅដើមរដូវផ្ការីកហើយវាចាប់ផ្ដើមធ្លាក់ភ្លៀងតិចអញ្ចឹងទៅវាធ្វើឲ្យដីជាប់ស្លឹកច្រើនអញ្ចឹងលាងរហូតដល់ទឹកថ្លាឆ្វង់ចាហើយសម្រោះទឹកឲ្យស្ងួតមិនឲ្យស្ងួតទេឲ្យវាស្រស់ទឹកចាបន្ទាប់មកបងប្អូនដាំទឹកចាដាក់ឆ្នាំងធំមួយដាំទឹក2លីត្រទឹកម៉ាស៊ីនយើងហ្នឹងហើយនៅពេលដែលទឹកនឹងចាប់ផ្ដើមពុះបងប្អូនដាក់ស្លឹកជីនឹងចូលស្រុះវារយៈពេល1នាទីប៉ុន្តែមិនមែនដាក់ទាំងអស់ទេគឺកន្លះគីឡូហ្នឹងយើងបំបែកជា5ដងទៅហើយយើងយកចង្កឹះឬក៏យកអីហ្នឹងចាប់កូវាដើម្បីឲ្យចាជីនឹងវាចូលទៅក្នុងទឹកនឹងសពនោះវាចេញពណ៌ចូលទៅក្នុងទឹកស្រោះម្ដងគឺ1នាទីភ្លើងគឺពីខ្លាំងទៅមធ្យមបងប្អូនគ្រប់គ្រងភ្លើងបើសិនវាផុលឡើងខ្លាំងយើងបន្ថយឲ្យមធ្យមទៅចាហើយស្រង់វាអស់ហើយបងប្អូនធ្វើដដែលបែបហ្នឹងរហូតដល់អស់ស្លឹកជីចាជីក្រហមហ្នឹងណាប៉ុន្តែបងប្អូនកុំភ្លេចណាគឺសកត់យកទឹកចេញពីជីអស់កុំពូតវាគ្រាន់តែយកអីសកត់វាមកពីព្រោះពេលហ្នឹងវាក្តៅយើងពូតទៅវាអាចនឹងរលាកដៃចាខ្ញុំយកស្លាបព្រាបាយធម្មតាហ្នឹងសកត់វាចេញមកហើយបងប្អូនធ្វើអញ្ចឹងដដែលរហូតដល់អស់ជីប៉ុន្តែកុំស្រោះវាជាលើកទី2ចាស្រោះតែមួយដងហ្នឹងទេឥឡូវនេះខ្ញុំបិទភ្លើងហើយដំណាក់កាលនេះគឺជាដំណាក់កាលត្រង់យកកំតិចកំទីនឹងសត្វល្អិតតូចដែលយើងមើលវាអត់ឃើញណាចេញអំពីភេសជ្ជៈហ្នឹងចំពោះជនជាតិជប៉ុនគឺគេចូលចិត្តប្រើกระดาษ kitchen paper បើបងប្អូននៅប្រទេសផ្សេងឬនៅស្រុកខ្មែរអាចប្រើកណាត់ស្បោងកណាត់ណាគេស្បោងកណាត់ទៀតត្រង់ឬក៏ស្បៃក៏បានតែស្បៃត្រូវដាក់ឲ្យច្រើនជាន់ឬក៏រកស្បៃដែលកន្លះល្អិតដើម្បីត្រងឲ្យអស់ភាពល្អិតចាហើយបើមានកระดาษដូចខ្ញុំកระดาษលមូប្រើនៅក្នុងចក្រានបាយហ្នឹងណាអាចយកមកយកពីស្លឹកមកប្រើដូចខ្ញុំក៏បានដែរបងប្អូនមើលនេះឃើញសិតតែសម្រាមនឹងកំតិចកំទីល្អិតដែលយើងមើលឃើញណាចាយើងហើយនៅបាតឆ្នាំងហ្នឹងក៏មានដែរអញ្ចឹងពេលបងប្អូនចាក់ពីឆ្នាំងកុំចាក់ទាំងអស់ទុកបសល់បាតឆ្នាំងហើយយើងលាងឆ្នាំងចោលហើយលាងឆ្នាំងហើយយកឆ្នាំងហ្នឹងយកមកដាក់ដាំវិញបើកភ្លើងដាក់ដាំដាក់ស្ករចំនួន1គីឡូបងប្អូនប្រើស្ករអីក៏បានដែរប៉ុន្តែបើស្ករត្នោតកុំប្រើអី
ពីព្រោះយើងធ្វើភេសជ្ជៈបើយើងប្រើស្ករត្នោតទៅវាយើងដឹងហើយស្ករត្នោតវាធ្វើឲ្យវាជូរវាទុកយូរទៅវាធ្វើឲ្យឆាប់ភេសជ្ជៈឆាប់ជូរហើយខ្ញុំដាក់ទឹកខ្មេះជប៉ុនបងប្អូនដាក់ទឹកខ្មេះអីក៏បានដែរ50 មីលីលីត្របវរជាសភាគឺ5សភាបាយហើយបន្ទាប់មកបងប្អូនកូរវាពេលដែលពុះបិទភ្លើងហើយពេលដែលវានៅក្តៅហ្នឹងដួសមួយកែវខ្ញុំដួសមួយកែវទុកបងប្អូនមើលពណ៌វារាងស្វាយមែនទេបងប្អូនរាងពណ៌ស្វាយចាស់នេះគឺជាពណ៌ធម្មជាតិនេះគឺជាគេហៅថា citric acid សម្រាប់ប្រើលើនំខេកឬមួយក៏ភេសជ្ជៈនិងបង្អែមផ្សេងផលិតផលរបស់ប្រទេសជប៉ុនខ្ញុំបង្ហាញបងប្អូនត្រង់ចំណុចនេះដោយសារតែនៅប្រទេសជប៉ុននៅតាម restaurant គឺមេចុងភៅធំគឺគាត់ប្រើ citric acid នេះដាក់ចូលពីស្លាបព្រាបាយចូលទៅក្នុងល្បាយហ្នឹងឬបើថ្លឹងជាក្រាមវិញគឺ18ក្រាមគេដាក់អាហ្នឹងដើម្បីអីគឺដើម្បីធ្វើឲ្យភេសជ្ជៈហ្នឹងឡើងពណ៌ពេលដែលដាក់ចូលទៅគឺពណ៌វាដិតខ្លាំងតែម្ដងហើយបងប្អូនកុំភ័យថានឹងវាប៉ះពាល់សុខភាពចំពោះជនជាតិជប៉ុនតើតើនឹងសុខភាពគេគិតគូរខ្លាំងណាស់ហើយឆ្លងកាត់នៅការត្រួតពិនិត្យនិងពិសោធន៍មុននឹងយកគ្រឿងផ្សំនេះយកមកប្រើប្រាស់បានហើយប្តីខ្ញុំគាត់ប្រាប់ថាអាស៊ីត្រិកអាស៊ីតនោះគឺខ្សោយណាស់អញ្ចឹងយើងលាយវានៅពេលដែលភេសជ្ជៈនៅក្តៅហើយខ្ញុំដួសទឹកមួយកែវឲ្យបងប្អូនមើលប្រៀបធៀបគ្នាចាខាងឆ្វេងគឺវីតស៊ីត្រិកអាស៊ីតហើយខាងស្ដាំគឺអត់មានស៊ីត្រិកអាស៊ីតអានេះគឺជាភេសជ្ជៈដែលខ្ញុំដាក់ស៊ីត្រិកអាស៊ីតចូលហើយពណ៌វាគឺពណ៌អញ្ចឹងពណ៌វាដិតខ្លាំងណាខ្ញុំយកសភាថ្មីមួយទៀតនេះគឺជាមួយកែវមុនដែលខ្ញុំដួសមុនដាក់ស៊ីត្រិកអាស៊ីតចូលអញ្ចឹងខ្ញុំដួសដាក់ចានដើម្បីឲ្យបងប្អូនងាយមើលថាពណ៌ហ្នឹងវាខុសគ្នាមិនបងប្អូនមើលឃើញទេពណ៌មួយពណ៌រាងស្វាយមួយបែកពណ៌កឡាបអញ្ចឹងចំពោះបងប្អូនអាចសម្រេចចិត្តថាតើធ្វើលក្ខណៈបែបធម្មជាតិឬក៏ធ្វើលក្ខណៈ restaurant បើបងប្អូនធ្វើលក្ខណៈ restaurant បាទធ្វើលក្ខណៈលក់នៅតាមហាងគឺត្រូវតែប្រើ citric acid ដើម្បីឲ្យមានពណ៌ស្រស់ស្អាតខ្ញុំដាក់2កែវហ្នឹងចូលទៅហើយខ្ញុំបើកភ្លើងកម្ដៅវាបន្តិចហើយបិទភ្លើងទៅឲ្យវាត្រជាក់តាមធម្មតារបស់វាមកពេលដែលវាត្រជាក់ខ្ញុំផ្ទេរវាចូលទៅក្នុងចាកែវធំនឹងមួយកែវធំហ្នឹងគេហៅកាទឹកចាកាទឹកធំមួយមកហើយខ្ញុំមើលទៅឃើញស្រកវាមិនដល់2លីត្រទេដោយសារយើងកម្ដៅចុះកម្ដៅឡើងវាកើតជាចំហាយទឹកទៅវាស្រកសល់តែ1លីត្រ75ទេខ្ញុំនឹងបង្រៀនបងប្អូនអំពីរបៀបញ៉ាំភេសជ្ជៈនេះបែបរបស់ជនជាតិជប៉ុនគាត់ញ៉ាំភេសជ្ជៈហ្នឹងជាមួយនឹងទឹកសូដាហើយនឹងទឹកកកហើយបើសិនអ្នកអត់ចូលចិត្តញ៉ាំសូដាគេលាយជាមួយនឹងទឹកធម្មតាទឹកញ៉ាំទឹកសុទ្ធឬក៏ទឹកញ៉ាំធម្មតាហើយអ្នកដែលចូលចិត្តញ៉ាំជាមួយស្រាគេអត់ប្រើទឹកសូដាអត់ប្រើទឹកធម្មតាគេប្រើស្រាក្រហមឬក៏ស្រាគេហៅវាយស្រាទំពាំងបាយជូរសនិយាយទៅតើតើនឹងភេសជ្ជៈបងប្អូនចង់ដាក់ប៉ុន្មានក៏បានដែរប៉ុន្តែដោយសារតែភេសជ្ជៈជីក្រហមហ្នឹងយើងមានលាយស្ករវាផ្អែមខ្លាំងអញ្ចឹងយើងគួរតែដាក់ទឹកសូដាបានច្រើនអញ្ចឹងរសជាតិហ្នឹងវាសូដាមានរសជាតិជូរ sparkling water ហ្នឹងហើយដាក់ទឹកហ្នឹងមានរសជាតិផ្អែមអញ្ចឹងដាក់ទៅវាទៅជារសជាតិជូរអែមចាអញ្ចឹងបងប្អូនអាចលាយជីក្រហមនេះជាមួយទឹកត្រជាក់ធម្មតាក៏បានតែកុំភ្លេចដាក់ទឹកកកព្រោះអាហ្នឹងភេសជ្ជៈដែលគេញ៉ាំនៅរដូវក្តៅហើយកូនស្រីរបស់ខ្ញុំអាយុ11ឆ្នាំគាត់ដើរមកចំពេលល្មមអញ្ចឹងខ្ញុំឲ្យគាត់ញ៉ាំមួយកែវហ្នឹងតែម្ដងទៅហើយគាត់ថាជូរអែមឆ្ងាញ់គាត់ប្រាប់ហើយគាត់រៀងមិនសូវចូលចិត្តកាមេរ៉ាគាត់រៀង nervous បានភ័យអញ្ចឹងអាខ្ញុំអត់សូវស្រស់ទេហើយបងប្អូនកុំភ្លេចណាខ្លះសេវាត្រជាក់ដើម្បីទុកឲ្យបានយូរពី5ថ្ងៃទៅមួយអាទិត្យនៅក្នុងទូទឹកកកចាកន្លែងត្រជាក់ឥឡូវខ្ញុំនឹងបង្ហាញបងប្អូនអំពីដើមហ្នឹងពីព្រោះនៅផ្ទះខ្ញុំនេះគឺជាសួនច្បារមុខផ្ទះខ្ញុំមានដាំស្ពៃខ្លះដាំបន្លែខ្លះអញ្ចឹងទៅណាហើយនេះគឺជាជីក្រហម2ដើមតាមពិតខ្ញុំដាំ4ដើមប៉ុន្តែ2ដើមទៀតវាក្រិនវាអត់លូតលាស់សោះអានេះគឺជា2ដើមធំដែលវាដុះខ្ញុំទិញមកពីហាងមកវាដុះល្អចាខ្ញុំអត់មានដាក់ថ្នាំសម្លាប់សត្វល្អិតឬអីនិយាយទៅស្មៅដុះឲ្យព្រាតហ្មងបងប្អូនវា organic បានន័យថាវាធម្មជាតិពិតហ្មងចំពោះជីក្រហមហ្នឹងខ្ញុំមាន2ដើមហើយជីខៀវខ្ញុំមាន2ដើមចំពោះក្លិនរបស់វាស្តៀងម្អងចា
ហើយបងប្អូនដែលមិនធ្លាប់ញ៉ាំប្រហែលជាទ្រាំនឹងក្លិនវាអត់បានពេលញ៉ាំលើកដំបូងដល់ពេលបងប្អូនញ៉ាំ3 4 5ដងបងប្អូននឹងស៊ាំនឹងរសជាតិហើយនឹងក្លិនរបស់វាចំពោះ GQ នេះគេប្រើញ៉ាំជាមួយនឹងត្រីឆៅជប៉ុនណាបងប្អូនឃើញលក់នៅ supermarket ណាដោយសារតែវាសុខភាពល្អវាស្លឹករៀងធំនៅតាម supermarket ស្លឹកវារៀងស្អាតហើយរៀងតូចជាងនឹងតិចចាគេញ៉ាំជាមួយត្រីឆៅក៏បានយកញ៉ាំមួយស៊ូស៊ីក៏បានជាមួយនឹងសាស៊ីមីញ៉ាំធ្វើជាសាឡាត់ក៏បានឬក៏ដាក់ក្នុងស៊ុបឬក៏បំពងជាមួយ tempura ក៏បានដែរនិយាយទៅពីជីទាំងពីរហ្នឹងគឺវាមានអត្ថប្រយោជន៍ផ្នែកសុខភាពដូចគ្នាចាបើសិនបងប្អូនចូលចិត្តនៅវីដេអូនេះកុំភ្លេចជួយចុច like និង subscribe YouTube channel របស់នាងខ្ញុំផងណាហើយខ្ញុំសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់ខ្ញុំសង្ឃឹមថានឹងអាចជួបបងប្អូនជាថ្មីម្ដងទៀតនៅវីដេអូក្រោយៗរបស់ខ្ញុំសូមអរគុណច្រើនសូមជម្រាបលាបាយបាយអូកុំភ្លេចមើលអំពីអត្ថប្រយោជន៍របស់ជីក្រហមផងណាចាបាយបាយអរគុណច្រើន